sum group nung jrip suu do bong bon nok ni ngai ne sum chu neu atabot muay da ngiem pi athapajoy robos pot barang pot barang chi damnam a prapet da jeung ngai sru knong ka dam do hai ka lut loh robos vie ko lo da samrap prateh jeung ha muay tiet ba ngai pi athapajoy vie min chran yang ti muay pot barang keu vie min calorie tiep hai min chet sai khpuh protein ko sambo hai chuay do prapuan rumlie aha chuay krup krong kumrat cholesterol នៅក្នុងឈាមរបស់ពួកយើងហើយប្រឆាំងនឹងជំងឺមហារីកជួយបង្ការប្រព័ន្ធភាពស្មហើយល្អសម្រាប់ស្ត្រីដែលមានផ្ទៃពោះលើសពីនឹងទៀតគឺវាជួយធ្វើឲ្យកម្រិតជាតិស្ករនៅក្នុងឈាមមានស្ថិរភាពហើយជួយការពារជំងឺទឹកនោមផ្អែមក៏ដូចជាជួយជំងឺត្រង់នោមជួយដល់សុខភាពភ្នែកហើយនឹងជួយធ្វើឲ្យឆ្អឹងយើងរឹងមាំល្អអញ្ចឹងជាការល្អមួយដែលបងប្អូនអាចថាដាំដុះនៅជុំវិញផ្ទះបានពោះម្យ៉ាងទៀតពោតប្រាំងនេះគឺជាដំណាំដែលវាមិនប្រកាន់រដូវទេដាំខែណាឆ្នាំណាក៏វាមានផ្លែមានផ្កាដែរមិនដូចជាដំណាំប្រភេទខ្លះគឺវាមានរដូវវាតលតែរដូវវាទៅវាចេញផ្លែចេញផ្កាចឹងទៅអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងសូមអរគុណច្រើនបងប្អូនទាំងអស់គ្នាវីដេអូក្រោយៗខ្ញុំនឹងចែករំលែកនៅប្រភេទបន្លែផ្សេងៗទៀតអរគុណច្រើន